ថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយអ្នកចំណុច3យ៉ាងដែលយើងមិនគួរបន់ស្រន់ទេទី1 Don't wish it was easier. Wish you were better. Don't wish for less problems. Wish for more skills. Don't wish for less challenges. Wish for more wisdom. ឧទាហរណ៍ថាយើងចង់បានផ្លែស្វាយនេះញ៉ាំអញ្ចឹងហើយវានៅខ្ពស់ហើយយើងបន់មិនក៏វាមិននៅទាបមកយើងឈោងដៃទៅដល់មួយទៀតប្រពន្ធក៏ឈឺបុគ្គលិកកន្លែងការងារក៏សុំឈប់អស់ដល់អញ្ចឹងទៅយើងពិបាកគឺថាមិនក៏ពិបាកអញ្ចឹងមិនឲ្យស្រួលជាងហ្នឹងទៅតាមពិតទៅយើងបន់អញ្ចឹងក៏បានប៉ុន្តែយើងនៅតែអត់បានស្វាយញ៉ាំប្រពន្ធក៏នៅតែឈឺបុគ្គលិកនៅតែសុំឈប់អញ្ចឹងទេយើងគួរតែគិតម្យ៉ាងទៀតធ្វើម៉េចឲ្យយើងប្រសើរជាងបញ្ហាឲ្យយើងប្រកែកជាងបញ្ហាយើងដោះស្រាយបញ្ហាពេលដែលយើងដោះស្រាយបានយើងរីកចម្រើនហើយយើងកាន់តែលូតលាស់ទៅមុខនេះហើយជាចំណុចសំខាន់នៃជីវិតរបស់យើង